បាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទូជាលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថា Kim Lisa មកប្រកាសជប់លៀងបីយប់បីថ្ងៃបាទឲ្យតែលីមតិចមេឃលើកពានខេមបូឌីអាយដលបាទមកប៉ុណ្ណាក្នុងរាត្រីវគ្គពាក់កណ្ដាលផ្ដាច់ប្រត់នេះ បាយកភិបជើងខ្លាំងលីមតិចមេញបាទកាន់តែលេចធ្លោខ្លាំងក្នុងចំណោមបាយកភិបជើងខ្លាំងដទៃទៀតបាទដែលលោកកំពុងតែឆក់បានសន្ទុះប្រជាប្រិយភាពវ៉ាដាច់គេបាទក្នុងសប្តាហ៍នេះផងដែរបាទម្យ៉ាងវិញទៀតបាទចំពោះបាយកភិបដ៏ឆ្នើមរូបនេះបាទមិនត្រឹមតែទទួលបានការស្រឡាញ់គ្រប់គ្រងខ្លាំងពីមហាជនអ្នកគ្រប់គ្រងលើបណ្ដាញសង្គមស្ទើរតែទូទាំងប្រទេសនោះទេ បាទបើក្រឡេកទៅមើលអ្នកនៅក្នុងសិល្បៈជាច្រើនបាទក៏បានបង្ហាញនូវការសរសើរនិងគាំទ្រចំពោះរូបលោកផងដែរបាទមកជាក់ស្ដែងក្រោយទស្សនាការប្រឡងចម្រៀងយកមិញនេះបាទក៏បានឃើញតារាស្រីគីមលីសាបានបង្ហោះនៅសារនៅលើបណ្ដាញសង្គមបាទបង្ហាញការគាំទ្រខ្លាំងផងដែរបាទចំពោះបេក្ខជនលីមតិចមេញបាទដែលអ្នកនាងថែមទាំងបង្ហាញនូវការរំពឹងខ្ពស់បាទចំពោះលោក ដោយបានប្រកាសការភ្នាល់ជាមួយកូនចៅបាទដែលកូនចៅរបស់អ្នកនាងនឹងធ្វើកម្មវិធីជប់លៀងបីយប់បីថ្ងៃបាទឲ្យតែនាងបាទបេក្ខជនឆ្នើមរូបនេះលើកពាននៅវគ្គដាច់ព្រាត់សប្តាហ៍ក្រោយនេះបាទមកក្នុងនោះអ្នកនាងគីមលីសាបាទបានរៀបរាប់ថា កុំឲ្យចែកខកបំណងណាអាយដលបាទចែកភ្នាល់ជាមួយកូនចៅជប់លៀងបីយប់បីថ្ងៃផងវើយបាទអន្តរាយញើចែកចាំជប់លៀងឲ្យចែកធីមលីមតិចមេញបាទអែនយូបាទបានចឹងគីមលីសាបាទគាត់រំពឹងខ្ពស់បាទទៅលើបាទលីមតិចមេញហើយបាទបើសិនជាលីមតិចមេញបាទលើកពានសប្តាហ៍ក្រោយមែនបាទ គីមលីសាបាននឹងជប់លៀងបីយប់បីថ្ងៃបាទគឺមិនធម្មតាទេបីយប់បីថ្ងៃបាទខ្ទេចដីតែម្ដងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសូមជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា